នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយសវន្តិមិទូលបង្គំខ្ញុំព្រះករុណាសូមលំអត់លំអោនកាយវិចាចិត្តក្រាបថ្វាយបង្គំនមស្ការចំពោះព្រះជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះសទ្ធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដែលយ៉ាងក្រៃលែងមួយអន្លើក៏សូមចម្រើនពរនឹងធ្វើនៅសេចក្តីរាប់អានទៅដល់ញោមញាតិជាពុទ្ធបរិស័ទលោកតាលោកយាយទាំងអស់និងម្ចាស់សម័យដើមទានប្រធាននៃដើមបុណ្យដែលមានវត្តមាននៅក្នុងឱកាសវេលាគ្រានេះរោគាចេវន្តរាយាចបណ្ណាចេបតវីពុទ្ធាតិអានុភាវេនៈដោយអានុភាពនៃបរតនត្រ័យទាំង3នេះសូមបញ្ជៀសបងនៅឧបទ្រពឧបវ័នទាំងឡាយទាំងពួងឲ្យវិនាសទៅកំបីមានសេះសល់ឡើយសូមអនុមោទនីចឹងបន្តបន្ទាប់អំពីបទនមស្ការបរតនត្រ័យសង្ខេបបែបផ្លៃនេះផុតទៅក៏តម្រូវឲ្យអង្គខ្ញុំព្រះករុណាអាត្មាភាពនិងរតនានៅព្រះធម៌ដើម្បីមកសំដែងវែកជែកជូនញាតិញោមជាពុទ្ធបរិស័ទលោកចាលយាយទាំងអស់បានជាទីសន្តាប់និងជាទីពិចារណាសម្រាប់អប់រំនៅក្នុងជីវិតប្រចាំថ្ងៃបាទហើយចឹងញោមម្ចាស់ដើមទៀនគាត់ឆ្ងល់ចុះមិនអត់ទាន់វេអត់ទាន់អីហ្នឹងយើងទេសនាសិនណាញោមបើយើងទេសចប់ទៅបានយើងដាក់អីវ៉ាន់តៃយទានបាយបាតអីមហូបអីនឹងជាដើមយើងដាក់ទៅយើងឧទ្ទិសយើងវេអញ្ចឹងទៅហើយប្រសងលោកស្វាត់ជាទៅចប់ទៅណាញោមបើឥឡូវយើងទេសសិនបើងាត់អីទេចប់ឡើយបើអញ្ចឹងនឹងបុណ្យខួបដែរញោមហីខួបមួយឆ្នាំអូតែឈ្មោះអីក៏អត់ដែរស្គាល់បើអូអញ្ចឹងថ្ងៃនេះគម្រប់ខួបញោមឈួនសវណ្ណញោមណាសួនសវណ្ណហៅទូចតែញោមអត់កត់មកអញ្ចឹងអត់ដឹងដែរអញ្ចឹងបុណ្យខួបគម្រប់ខួបមួយឆ្នាំនេះគឺវាស្ថិតនៅក្នុងតក្កណានុបទានណាញោមបើខួប7ថ្ងៃខួប1ឆ្នាំ2ឆ្នាំ3ឆ្នាំ10ឆ្នាំអីហ្នឹងគឺស្ថិតនៅក្នុងតក្កណានុបទានណាញោមណាបើស្ថិតនៅក្នុងតក្កណានុបទានហើយការដែលញាតិញោមបានផ្ដួចផ្ដើមធ្វើនៅបុណ្យខួបនៅក្នុងថ្ងៃនេះដែលបាននិមន្តព្រះសង្ឃក៏ដូចជាលោកអាចារ្យនេះដោយយើងនឹងមាននៅសទ្ធាណាញោមជឿជាក់ណាញោមណាបើអានឹងតើយើងមានសទ្ធាណាញោមសទ្ធាសារណហេតុសង្ខារសារណហេតុគុណូបការសារណហេតុកម្មសទ្ធាកម្មសកតាសទ្ធាតថាគតពោធិសទ្ធាហ្នឹងចឹងណាញោមសង្ខារសារណហេតុសទ្ធាសារណហេតុគឺការជឿទៅលើសទ្ធាហើយបើញាតិញោមអត់មានសទ្ធាទេគឺមិនបានទេណាញោមមិនបានមុនប្រសងមកហើយញាតិញោមអ្នកចូលរួមហ្នឹងក៏មិនបានអញ្ជើញមកដែរណាហើយបើអត់មានសទ្ធាទេសូម្បីតែអាត្មាអីហ្នឹងក៏មិនបានបុះនៅក្នុងពុទ្ធសាសនាហ្នឹងដែរហ្នឹងដោយយើងមានសទ្ធាណាញោមគឺការជ្រះថ្លាបើជ្រះថ្លានៅក្នុងគុណបរតនត្រ័យណាញោមណាបើបន្ទាប់មកអីទៀតញោមគឺសង្ខារសារណហេតុគឺការជឿទៅលើសង្ខារសង្ខារនេះ គ្រប់រូបាទាំងអស់សពសត្វទាំងអស់ហ្នឹងគឺតែងតែដល់នៅការកើតចាស់ឈឺហើយនឹងស្លាប់ណាញោមបើសង្ខារហ្នឹងគឺអត់ទៀងណាញោមបើមិនទៀងមិនទាត់ទេសេចក្តីស្លាប់ហ្នឹងគឺនៅជាមួយយើងហ្នឹងគ្រប់ពេលគ្រប់ម៉ោងគ្រប់ពេលវេលាទាំងអស់បាទនៅជាមួយយើងគ្រប់គ្នាហ្នឹងសេចក្តីស្លាប់ហ្នឹងណាញោមនៅជាមួយយើងគ្រប់ពេលតែសេចក្តីស្លាប់ចូលមកដល់សំបីតែ5នាទីក្រោយ3នាទីក្រោយ1ម៉ោងក្រោយក៏អាចធ្វើឲ្យយើងស្លាប់ដែរណាញោមតែសេចក្តីស្លាប់មច្ចរាជនឹងចូលមកដល់ណាញោមបាទចឹងសង្ខារសរណៈហេតុគឺញាតិញោមជឿទៅលើសង្ខារថាសង្ខារនេះមិនទៀងមិនទាត់កើតចាស់ឈឺស្លាប់ជាច្បាប់នៃធម្មជាតិចឹងហើយក៏ខ្នះខ្នែងមាននៅសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាខំធ្វើបុណ្យបំពេញនៅកុសលបន្ទាប់ទៀតគឺគុណូបការៈសរណៈហេតុបើគឺការជឿទៅលើគុណរបស់មេដាបៃតាណាញោមបើនៅក្នុងថ្ងៃហ្នឹងអញ្ចឹងធ្វើបុណ្យហ្នឹងមិនមែនគ្រាន់តែត្រឹមតែធ្វើខួបឲ្យស្វាមីទេគឺព្រមទាំងមានការឧទ្ទិសទៅដល់ពពួកនៃញាតិរបស់យើងដែលលោកដែលជាអ្នកមានគុណដែលជាបុព្វការីជនរបស់យើងណាញោមដែលលោកលះពីលោកនេះទៅផងបាទអញ្ចឹងណាញោមអញ្ចឹងជឿទៅលើគុណរបស់លោកអ្នកមានគុណបាទមានមេដាបៃតាជីដូនជីតាកងម៉ាអីជាដើមដែលលោកជាអ្នកមានគុណជាអ្នកបន្សល់ទុកនៅគេអកជាអ្នកបន្សល់ទុកនៅស្រែចម្ការដំណាំដាំដុះអីជាដើមជាច្រើនទ្រព្យនឹងឯងហើយលោកលះពីលោកនេះទៅនឹងគ្មានយកអ្វីទៅបានទេមានតែកុសលនិងអកុសលនឹងអញ្ចឹងនៅឡើយតែកូនចៅនៅខាងក្រោយនឹងឯងខំបំពេញបុណ្យបំពេញកុសលតក្កណានុបទាននឹងដើម្បីឧទ្ទិសទៅដល់បុព្វការីជនរបស់យើងដែលលោកលះពីលោកនេះទៅនឹងណាញោមហ្នឹងហើយអញ្ចឹងគឺញោមមានសទ្ធាការជឿទៅលើគុណរបស់លោកអ្នកមានគុណទាំងឡាយហ្នឹងណាញោមណាហើយអីទៀតញាតិញោមកម្មសទ្ធាគឺការជឿទៅលើកម្មណាញោមការជឿទៅលើកម្មញោមជឿកម្មអត់បើជឿញោមណាបើកម្មសទ្ធាគឺការជឿទៅលើកម្មវិបាកសទ្ធាគឺការជឿទៅលើផលណាញោមបានន័យថាបើយើងប្រព្រឹត្តអំពើអកុសលណាមួយដែលជាអំពើអាក្រក់ណាញោមអំពើអាក្រក់សូម្បីតែការលួចឆក់ប្លន់អ្នកដទៃហ្នឹងជាអំពើអាក្រក់ហ្នឹងដែលកម្មវាផ្ដល់ផលឲ្យហ្នឹងគឺការអីញោមចាប់យើងលួចឆក់ប្លន់គេទៅរួចខ្លួនទៅវាក្រាន់ដល់ពេលគេតាមទាន់ទៅខ្លះគេវាយចាំងងាប់ចឹងណាញោមអាហ្នឹងកម្មចឹងញោមកម្មខ្លះវាឲ្យផលយើងភ្លាមភ្លាមតែម្ដងកម្មខ្លះវាអត់យូរញោមអត់ចាំយូរទេអត់មានចាំទៅជាតិមុខជាតិក្រោយឯណាទេកម្មខ្លះដែលយើងសាងវាដូចថាវាពោពេញទៅដោយអកុសលបាបច្រើនពេកហ្នឹងញោមចឹងហើយវាកម្មអកុសលបាបច្រើនពេកទៅវាទាញយើងហ្នឹងឲ្យអីញោមឲ្យដល់នៅសេចក្តីវិនាសបាទចឹងណាញោមហើយបៀតបៀនអ្នកដតីនេះមួយស្ដីជេរប្រមាថមើលងាយអ្នកដតីនេះមួយណាញោមសុទ្ធតែជាអកុសលសុទ្ធតែជាបាបហ្នឹងហើយយើងកំពុងតែសាងនៅកម្មអាក្រក់ណាញោមបាទយើងមិនដោះនៅកម្មអាក្រក់ហ្នឹងគឺអត់ល្អទេញោមវាធ្វើឲ្យញោមហ្នឹងមានក្តីទុក្ខច្រើនលះពីលោកនេះទៅរងទុក្ខរងលំបាកនៅនរកប្រែតឯនោះទៀតតម្រាំតែយោងកំណើតកើតទៅជាមនុស្សមិនដឹងជាឆ្នាំណាខែណាណាញោមអញ្ចឹងមិនងាយទេណាញោមកម្មហ្នឹងពិបាកណាស់អញ្ចឹងរស់នៅនឹងត្រូវការដឹងគុណឪពុកដឹងគុណម្ដាយស្រឡាញ់ឪពុកស្រឡាញ់ម្ដាយគោរពបដិបត្តិនឹងឲ្យបានល្អទៅទាន់មានលោកឪពុកមានអ្នកម្ដាយរស់នៅអីជាដើមនេះគឺជាភ័ព្វជាព្រេងជាសំណាងណាស់ដែលមានព្រះរស់គង់នៅណាញោម។ គោរពប្រតិបត្តិចំពោះគាត់បានសុខបានសានបានសេរីសួស្តីសុភមង្គលវិបុលសុខមហាប្រសើររកស៊ីមានបានតិចតិជុំគ្រប់គ្នាអញ្ចឹងទៅ។ តែបើឪពុកម្ដាយហ្នឹងរស់នៅហើយកូនហ្នឹងចេះតែធ្វើទុកបុកម្នេញមិនស្ដាប់ឪពុកម្ដាយមិនគោរពមិនប្រតិបត្តិមានការស្ដីជេរប្រមាថចំពោះឪពុកម្ដាយហ្នឹងនេះគឺជាការសាងកម្មមិនល្អណាញោម។ បើកាលណាដែលយើងសាងកម្មមិនល្អខំប្រឹងព្យាយាមបណ្ដុះកម្មមិនល្អហ្នឹងទៅណាញោមគឺកូនរបស់យើងនឹងវាមើលយើងនឹងឯងជាគំរូនឹងឯងតែអូម្ដាយឪពុកអញយើងមិនសូវយកចិត្តទុកដាក់ជាមួយនឹងយាយតាទេបើមិនសូវយកចិត្តទុកដាក់មួយយាយតាតែងតែស្ដីជេរប្រមាថកជួសបោះបោកចំពោះគាត់ចេះមួយចុះមួយចឹងទៅចឹងហើយកូននឹងវាយកគំរូទៅតាមនឹងឯងចឹងការរស់នៅក្នុងសង្គមមួយញាតិញោមតតែផ្ដល់គំរូល្អសម្រាប់សង្គមនេះសម្រាប់ខ្លួនឯងសម្រាប់កូនចៅរបស់ញោមទាំងអស់គ្នាបើដើម្បីមាននៅគំរូល្អណាញោមបើហើយកូននោះអញ្ចឹងញោមតាមម្ដាយឪពុកនៅមានជីវិតហើយយើងជេរយើងស្ដីយើងប្រមាថគាត់អីហ្នឹងគឺអត់តិចតិជុំអត់មានអត់បានអត់មានសុភមង្គលទេមានតែភាពអន្តរាយក្តៅក្រហាយនៅក្នុងជីវិតនឹងឯងមិនមានសេចក្តីសុខណាញោមចឹងយើងមិនគួរប្រព្រឹត្តនៅអំពើកម្មអកុសលទេណាញោមណាបើអំពើលួចឆក់ប្លន់អីហ្នឹងក៏ដោយការស្ដីការជេរប្រមាថអ្នកដទៃហ្នឹងក៏ដោយការមើលងាយអ្នកដទៃហ្នឹងក៏ដោយសុទ្ធតែជាអកុសលសុទ្ធតែជាបាបទាំងអស់ណាញោមបើយើងឃើញការរស់នៅហ្នឹងយើងឃើញគេមានទៅយើងត្រេកអរយើងឃើញគេក្រទៅយើងជួយអាណិតទៅណាញោមហ្នឹងជារឿងដ៏ល្អបើហើយហ្នឹងអំពើកម្មចុះវិបាកសទ្ធាគឺការជឿទៅលើផលណាញោមតែយើងប្រព្រឹត្តនៅផលល្អរមែងនាំមកនៅផលល្អណាញោមព្រោះការអំពើល្អហ្នឹងគឺអត់សាបសូន្យទេណាញោមខ្លះទៅអន់ចិត្តខ្លួនឯងគិតថាខំសាងនៅបុណ្យកុសលធ្វើបុណ្យដាក់ទានជាច្រើនជាហោជាហែមកច្រើនដែរប៉ុន្តែជួបតែរឿងអកុសលជួបតែរឿងមិនគួរគប្បីនៅក្នុងជីវិតខ្លះទៅក៏តូចចិត្តអន់ចិត្តនឹងខ្លួនឯងណាញោមប៉ុន្តែដោយអីញោមយើងភ្លេចគិតថាពីអតីតរបស់យើងមកមិនដឹងជាយើងបានសាងកម្មអ្វីខ្លះសាងអំពើអាក្រក់អ្វីខ្លះប្រព្រឹត្តអ្វីខ្លះដែលធ្វើឲ្យជាតិហ្នឹងបើជួនកាលទៅវាជាតិមុនយើងខ្វះបុណ្យចឹងហើយវាខ្វះទ្រព្យចឹងណាញោមបើដល់ពេលយើងខ្វះសទ្ធាយើងកើតមកទៅបើយើងមិនសូវសបោយើងមិនសូវសប្បាយដល់ពេលមនុស្សតែខ្វះបុណ្យខ្វះកុសលហើយជីវិតនេះមិនសូវជាមានភាពភ្លឺស្វាងទេមិនសូវជាមានបញ្ញាគិតវែងឆ្ងាយបានច្រើនទេមិនសូវជាមានសេចក្តីសុខច្រើននៅក្នុងជីវិតទេណាញោមអាកម្មហ្នឹងគឺវាតាមផ្ដល់ឲ្យយើងបើហើយមនុស្សចេះតែព្យាយាមបំភ្លេចអំពើអាក្រក់ខ្លួនឯងណាញោមបើនៅពេលដែលយើងសាងអំពើអាក្រក់ទៅយើងសប្បាយយើងគិតថាយើងធ្វើយើងវាសប្បាយវាផ្អែមវាឆ្ងាញ់ប៉ុន្តែផ្ទុយទៅវិញអត់ទេអំពើបាបហ្នឹងមិនផ្អែមមិនឆ្ងាញ់ទេណាញោមវាផ្ដល់ផលឲ្យយើងបើធ្វើឲ្យយើងមានទុក្ខធ្វើឲ្យយើងមានលំបាកធ្វើឲ្យយើងអន្តរាយវិនាសពគ្រប់ទាំងអស់ណាញោមអញ្ចឹងកម្មចាស់យើងត្រូវគិតដល់កម្មចាស់របស់យើងដែលយើងសាងអញ្ចឹងយើងអាកម្មនៅការរស់នៅក្នុងជាតិនេះយើងត្រូវការសាងកុសលបន្តទៅមុខទៀតណាញោមបើហេតុដែលបានកើតមកជាមនុស្សហ្នឹងណាញោមដោយអីដោយបានបុណ្យកុសលដែលយើងបានបំពេញហ្នឹងញោមអាចំណុចណាដែលខ្វះខាតមិនសូវល្អហ្នឹងគឺជាកម្មរបស់យើងកម្មមិនល្អដែលយើងសាងតែចំណុចណាដែលល្អចំណុចណាដែលប្រសើរចំណុចណាដែលជីវិតមានក្តីសុខច្រើនជាពិសេសមានភ័ព្វមានសំណាងនៅក្នុងជាតិនេះដែលបានកើតជាមនុស្សហ្នឹងណាញោមបើគឺជាការសំណាងបំផុតបើជាការសំណាងជាការដែលធ្វើឲ្យខ្លួនឯងនឹងមានឱកាសច្រើនណាញោមណាឱកាសច្រើនតិចទៀតទៅយើងអស់ហើយញោមអស់ឱកាសឃើញទេញោម បើសំបីតែតិចទៀតសំបីតែអាកាសឲ្យអ្នកសុំទាន500ឬក៏1000ក៏គ្មានដែរណាញោមបើអញ្ចឹងជីវិតរស់នៅគឺជាឱកាសយើងអាចឲ្យគ្នាបានឲ្យទៅញោមជីវិតរស់នៅនឹងយើងត្រូវសាងបុណ្យសាងកុសលជារឿយរឿយរឿយទៅហ្នឹងហើយតែព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងនោះបំពេញកុសលឲ្យពេញបរិបូរណ៍ណាញោមបើព្រះអង្គឲ្យយើងនឹងកុំឲ្យយើងនឹងធ្វើនៅអំពើបាបទាំងពួងណាញោមអើញោមបើសព្វបាបស្សករណាងកុសលសោបសម្បទាសចិត្តបរិយោតបណាងអេតាំងពុទ្ធានសាសនាងព្រះអង្គមិនឲ្យយើងនឹងធ្វើនៅអំពើបាបទាំងពួងព្រះអង្គឲ្យយើងនឹងបំពេញកុសលឲ្យបរិបូរណ៍ព្រះអង្គឲ្យយើងនឹងជំរះនៅកាយវិចារចិត្តខ្លួនឯងនឹងឲ្យបានស្អាតផូរផង់តាណាញោមឆ្ពោះទៅរកបុណ្យកុសលណាញោមណាបាទអញ្ចឹងហ่ะយើងត្រូវបំពេញកុសលនឹងជារឿយរឿយបាទអីក៏ដោយវាមិនបានមកភ្លាមធំភ្លាមទេណាញោមត្រូវការអីយើងចង់មានចង់បានតើតែយើងខំប្រឹងព្យាយាមណាញោមណាខំប្រឹងព្យាយាមរខំប្រឹងព្យាយាមទុកដាក់កំចាយខ្ជះខ្ជាយចាយវាយផ្ដេសផ្ដាស់ទៅលើលបែងការផឹកស៊ីអីផ្សេងផ្សេងឃើញទេញោមអញ្ចឹងទៅយើងចេះទុកយើងចេះដាក់ហើយយើងចេះខំប្រឹងប្រែងរទៀតទៅវាធ្វើឲ្យយើងនឹងបានមានបានណាញោមណាបើអញ្ចឹងហើយជីវិតរស់នៅហ្នឹងណាញោមអ្វីដែលយើងអាចធ្វើបានយើងធ្វើទៅបើដាក់ទានឃើញអ្នកសុំទានអីយើងដាក់បានក៏ដាក់ទៅដាក់មិនបានយើងកុំនិយាយអីកុំឲ្យកម្មហ្នឹងវាធ្លាក់មកលើយើងណាញោមបើគ្នាវាមានបញ្ញាគ្នាវាមានចំណេះដឹងខ្ពង់ខ្ពស់គ្នាក៏មិនតែដើរសុំទានចឹងដែរហេតុតែអកុសលដែលគ្នាវាអត់បុណ្យវាអវិជ្ជាវាគិតបានតែត្រឹមហ្នឹងណាញោមបើវាគិតបានតែត្រឹមហ្នឹងយើងគិតថាចុះការងារមកកណោមិនក៏មិនធ្វើចុះបើបញ្ញាបុណ្យកុសលរបស់គ្នាផ្ដល់ផលឲ្យគ្នាគិតបានតែប៉ុណ្្នឹងណាញោមអើញោមចឹងមែនអត់បើដាក់ទៅញោម500ញោមគិតថាអីមកសុំអីសុំឡារហូតសុំតារហូតមើលដូចប្រសង់វត្តចប៉ាណាញោមអ្នកទៅសុំអង្គវិញអត់មានក្រោមពី10នាក់ទេញោមបើមួយខែនឹងវិលជុំសុំរហូតប៉ុន្តែសួរថាប្រសង់ដាច់ចិត្តទេថាអត់ទេណាញោមតិចក្តីច្រើនក្តីបើយើងបំពេញកុំឲ្យដាច់ណាញោមណាកុំឲ្យដាច់សទ្ធារបស់យើងដែលយើងជាអ្នកកាន់នៅពុទ្ធសាសនាណាញោមបើឲ្យជាពិសេសប្រសង់ផងជាតួអង្គដែលដឹកនាំអប់រំទូមានពុទ្ធបរិស័ទនឹងឲ្យដើរផ្លូវល្អផងដល់ពេលយើងជាគំរូហើយយើងអត់មានសទ្ធាណាញោមណាយើងអត់មានចិត្តអាណិតអាសូរដល់គ្នាបើថាគ្នាវាមានចិត្តដែលថាចង់ភូតភរបោកអានឹងវាជាកម្មជាបាបរបស់គេទៅណាញោមតែយើងជាមនុស្សល្អបំពេញបុណ្យបំពេញកុសលហ្នឹងយើងកុំស្ដាយបើយើងគិតថាស្ដាយទេធ្វើតិចធ្វើទួចចឹងទៅតាមលទ្ធភាពដែលយើងអាចធ្វើបានប៉ុន្តែកុំឲ្យដាច់ណាញោមបើឃើញអត់ញោមធ្វើទៅអាហ្នឹងបុណ្យកុសលឃើញអត់បុណ្យកុសលហ្នឹងមិនមែនសំដៅតួតែទៅវត្តប្រគេនចង្ហាន់លោកទៅវត្តថ្វាយបង្គំលោកថ្វាយបង្គំព្រះបានហៅថាបុណ្យហ្នឹងទេណាញោមបើបុណ្យហ្នឹងមិនមែនសំដៅនៅវត្តតួតែនៅវត្តបានហៅថាបុណ្យទេណាញោមអើញោមខាងក្រោយស្ដាប់បានអត់បើបុណ្យកុសលហ្នឹងគឺនៅទីណាក៏បុណ្យដែរណាញោមបើនៅទីណាក៏បុណ្យកុសលដែរញោមយើងចែករំលែកបុណ្យគ្នាយើងចែករំលែកអំពើល្អឲ្យគ្នាយើងដឹកនាំគ្នាធ្វើអំពើល្អហ្នឹងណាញោមសុទ្ធតែជាបុណ្យជាកុសលបើនៅក្នុងស្រុកភូមិផងរបងជាមួយដែលយើងអាចជួយសង្គ្រោះគ្នាបានហ្នឹងសុទ្ធតែជាបុណ្យកុសលមានកាវដាសោតមានបុណ្យសពមានបុណ្យដាភូមិមានការមានអីជាដើមដែលយើងអាចទៅជួយទុកធុរៈបានហ្នឹងសុទ្ធតែជាអំពើល្អហ្នឹងហើយគឺជាបុណ្យកុសលណាញោមណាចឹងញោមសាងកុសលយើងបានកុសលផលល្អយើងសាងអកុសលយើងរមែងសោយនៅសេចក្តីទុក្ខទាំងបច្ចុប្បន្ននេះផងបរៈលោកក៏ធ្វើឲ្យយើងនឹងឯងរងនៅសេចក្តីទុក្ខនឹងឯងច្រើនដែរបើហើយអីទៀតញោមកម្មសកតាសទ្ធា គឺការជឿទៅលើកម្មហើយនឹងផលរបស់កម្មគេញោមបើបានន័យថានិយាយឲ្យខ្លីស្រួលស្ដាប់ឲ្យយើងធ្វើល្អយើងបានល្អទៅដែលយើងសាងអំពើអាក្រក់យើងរមែងទទួលផលកម្មអាក្រក់ទៅណាញោមបើហើយបន្ទាប់មកទៀតអីញាតិញោមគឺតថាគតពោធិសទ្ធាគឺញាតិញោមហ្នឹងគឺការជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងណាញោមញោមជឿថាព្រះអង្គត្រាស់ដឹងមែនអត់អើញោមជឿថាព្រះអង្គនឹងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដឹងប្រកាសមែនអត់ញោមបើព្រះអង្គត្រាស់ដឹងមែនណាញោមណាបើត្រាស់ដឹងអនិច្ចំទុក្ខំអនត្តាអនិច្ចំមិនទៀងណាញោមបើទុក្ខំមនុស្សយើងគ្រប់គ្នាហ្នឹងតែងតែមានសេចក្តីទុក្ខហ្នឹងជាមិនខានអនត្តារូបកាយនេះមិនមែនជារូបរបស់យើងទេមិនមែនជាកាយរបស់យើងទេណាញោមណាគ្រប់គ្នាដៃជើងសពគ្រប់មករាងកាយហ្នឹងមិនមែនទេញោមបើជារបស់យើងយើងខាត់ថាមិនឲ្យសក់ស្កៅណាញោមណាអឺអាសក់ឯងកុំស្កៅទៅណាឲ្យសោះហ่าឯងនៅឲ្យខ្មៅមួយអញរហូតណាញោមណាអត់ថ្មិញអើយឯងកុំបាក់ឯងនៅហ្នឹងហើយស្បែកហើយកុំជ្រួញឲ្យវានៅភ្លឺរលោងរហូតណាញោមបើហើយតែសម័យឥឡូវគេលាបលេភ្លឺរលោងណាញោមតែគេខំលាបទៅហ្នឹងហើយគីឡូបានអាឡែស៊ីខូចស្បែកអ្នកលាបលេកុំសូវពេកញោមបើអាឡេវាមានផលប៉ះពាល់ដល់សុខភាពណាញោមលាបយូរយូរឥឡូវពេទ្យគេចេញមកថាលាបលេយូរយូរទៅមានខូចម្រងនោមខូចកលៀនលាងឈាមទៀតណាញោមបើហើយជាពិសេសហ្នឹងខូចស្បែកណាញោមយើងចេះតែខំលាបហើយកែកុនលុបបំបត្តិអាស្បែកធម្មជាតិណាញោមធម្មតាកំណើតនៃធម្មជាតិវាផ្ដល់ឲ្យយើងមកប៉ុណ្ណាបើយើងថែរៀងរក្សាវាបានឲ្យបានល្អប៉ុណ្ណឹងទៅគឺវាល្អសម្រាប់សុខភាពប៉ុន្តែដល់ពេលតែយើងចេះខំចេះតែខំប្រឹងលាបចេះតែខំប្រឹងខាត់ទៅហើយទាំងអស់ហ្នឹងវាសិតតែគីមីហ៎ញោមបើអញ្ចឹងទៅវាធ្វើឲ្យយើងអាឡែស៊ីស្បែកខ្លះមហារីកស្បែកទៀតគេញោមស្លាប់ខ្លះស្លាប់ដោយសារមហារីកស្បែកដោយសារអីយើងប្រើផលិតផលមានលេលាយអីជាដើមមិនដឹងជាប្រភពយកមកពីណាឲ្យច្បាស់លាស់ហើយយើងអត់ដឹងយើងចេះតែលាប3ថ្ងៃសមួយអាទិត្យសហើយ10ថ្ងៃក្រោយងាប់គេញ៉ាត់ញោមអើញោមអើយឡើយអាគិតសអឺអា3ថ្ងៃសអាមួយអាទិត្យសអាកន្លះខែក្រោយងាប់ញោមបើចឹងយើងស្រឡាញ់ខ្លួនឯងពិតប្រាកដការរស់នៅគឺការថែសុខភាពថែសុខភាពឲ្យបានល្អគ្រឿងកំប៉ុងអីហ្នឹងកុំសូវប្រព្រឹត្តពេកក៏ធ្វើឲ្យយើងហ្នឹងខូចកម្រងនោមខូចកលៀនលាងឈាមហ្នឹងណាញោមគ្រឿងកំប៉ុងភេទជ្ជៈហ្នឹងណាញោមបើហើយអីទៀតគ្រឿងស្រវឹងហ្នឹងអីក៏ដោយបើយើងហូបតែមកល្មមសមរម្យចឹងទៅកុំហូបជ្រុលពេកហ៎ញោមហូបជ្រុលពេកទៅដូចមុនភូមិចប៉ាគាត់ហូបចឹងទៅឥឡូវលាងឈាមប្រមាណដងស្លាប់បាសជើងចងាងណាញោមឃើញអត់ចឹងគ្រឿងកំប៉ុងភេទជ្ជៈហ្នឹងក៏ផ្ដល់ផលប៉ះពាល់ដល់សុខភាពឲ្យយើងលាងឈាមគ្រឿងកំប៉ុងផ្នែកគ្រឿងស្រវឹងអីនេះក៏ផ្ដល់ផលឲ្យយើងខូចកលៀនខូចកម្រងនោមរហូតទៅដល់លាងឈាមដូចគ្នាឃើញអត់ញោមចឹងការស្រឡាញ់ខ្លួនឯងពិតប្រាកដគឺការរស់នៅត្រូវចេះថែសុខភាពជាចម្បងហូបបន្លែបោះស្រែយើងណាញោមចេះដាំតកួនឲ្យទិញនឹងបន្លែណាដែលថាស្ពៃអីវាមានតកៅស៊ីអីហ្នឹងយើងទិញហូបទៅកុំរកតែល្អពេកអាល្អពេកសពេកស្ពៃខ្លះទុកឯងមួយខែស្ពៃបូកូអីទុកមួយខែនៅតែស្រស់ឲ្យញឹមណាញោមឃើញទេដោយសារអីញោមជាតិគីមីណាញោមផ្ទប់ជាតិគីមីខ្លាំងពេកផ្ទប់ថ្នាំខ្លាំងពេកអញ្ចឹងដល់ពេលដែលយើងជាមនុស្សយើងយកមកហូបទៅតែនិយាយរឿងភេទជ្ជៈឥឡូវយកមកដល់ហើយនេះអូចាំអីចឹងងាប់ឲ្យហើយបងណាអត់អីញោមខានរបៅដែរដាក់ហើយមានកម្លាំងតែអាត្មាដាក់ច្រើននឹងតែកង់ខ្យល់ទៅរួចញោមមួយភេទជ្ជៈ ចឹងយើងស្ដាប់បានទាំងអស់គ្នាញោមណាបើចឹងពធអប់រំនោះចឹងណាញោមណាខ្លះប្រកាន់ថៃចឹងលោកអីទៅនិយាយរឿងឡែលោកអីទៅនិយាយរឿងគ្រឿងកំប៉ុងលោកអីទៅនិយាយអីរឿងផឹកស៊ីលេងលបែងមិនទេតែពធហ្នឹងគឺជាពធណាញោមសម្រាប់អប់រំសត្វលោកទាំងអស់ហ្នឹងឯងឲ្យដឹងខុសដឹងត្រូវបានដើរផ្លូវល្អហ្នឹងណាញោមគឺជាព្រះធម៌ចាំនៅក្នុងសិលសុរាមេរយៈនោះញោមណអីគេនឹងមិនទឹកសុរាទឹកផ្លាស់និស័យហ្នឹងណាមិននឹងមិនសុរាមិនចឹងបើដល់ពេលអីដល់ពេលយើងប្រកាន់ខ្លះប្រកាន់លោកហ៎ញោមទេតាធរទៅមិនម្រងឲ្យលោកទេទៅតែរកុដេសុតធនសន្តសង្ឃាដកេសច្ចទ្វាសួរញាតញោមមើលបើមិនអត់ចេះបើដាប់អត់បានទេញោមចឹងលោកទេទៅមានបល័យខ្លះលាជាសម្រាយខ្លះដើម្បីឲ្យញាតញោមនឹងងាយនឹងបានយល់ណាញោមបើដល់ពេលយើងអត់នេះទៅប្រកាន់ទេតាពធទៅប៉ះពាល់អីគេអ្នកផឹកសេទៅប៉ះពាល់អីគេអ្នកជក់គ្រឿងញៀនមែនទេណាញោមប្រសង់នឹងមានតួនាទីនឹងធំណាស់គឺដើរអប់រំតម្រែតម្រង់ផ្លូវសត្វលោកទាំងអស់ហ្នឹងឲ្យបានដើរផ្លូវល្អគ្រប់គ្នាហ្នឹងណាញោមបើមិនចឹងញោមអីស្ដាប់បានអត់បើអីចឹងណាញោមបើអីចឹងកតាតថាគតពោធិសទ្ធាមិញហ្នឹងណាញោមការជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធសូម្បីតែអាត្មាក៏ជឿដែរណាញោមបើហេតុតែជឿហ្នឹងហើយបានមានសទ្ធាជ្រះថ្លាបួសនៅក្នុងពុទ្ធសាសនាហ្នឹងណាញោមបានសិក្សារៀនសូត្រព្រះធម៌អាព្រះវិន័យអីហ្នឹងមិនច្រើនទេណាញោមចំណេះដឹងហ្នឹងមិនចេះចាំអីច្រើនប្រហែលទេបើហើយយើងចេះបណ្ណាចាំបណ្ណាយើងយកមកប្រាប់ញាតិញោមទាំងអស់ឲ្យបានដើរផ្លូវល្អទៅណាញោមបើហើយបន្ទាប់មកទៀតការដែលបានបុណ្យកុសលនេះនៅក្នុងតក្កណានុបទាននេះដែលញោមអាចឧទ្ទិសទៅដល់អ្នកស្លាប់នេះបុព្វការីជនរបស់ញាតិយើងនេះដោយអីដោយយើងមានសិលណាញោមណាជាប់សិលទី1ទី2គឺយើងសិលទានទី2ទានណាញោមមិនមែនអាទានដុតនេះទេណាតិចយកតែអាទាននឹងទៅប្រគេនលោកចប់បាត់ហើយសិលទានភាវនាណាញោមចង្ហាន់តៃយទានអីផ្សេងដូចជាញោមជូនសរងជូនកម្មាជូនលុយជូនកាក់អីផ្សេងហ្នឹងសិតតែជាទានណាញោមបើហើយបាយទឹកនំចំណីត្រីសាច់បច្ច័យ4អីហ្នឹងសិតតែជាទានធ្វើចំពោះព្រះសង្ឃដែរណាញោមណាចឹងសិលទានឃើញទេញោមចឹងញោមបានបំពេញសិលហើយនៅដូចអត់ទាន់ទេទាន់ទេតិចទៀតយើងបំពេញសិលណាញោមតិចទៀតយើងជាប់សិលជាប់ទានហើយអីភាវនាគឺការនមស្ការចំពោះបរតនត្រ័យអីហ្នឹងណាញោមណាភាវនាគឺការដោះខាត់ចិត្តខ្លួនឯងឲ្យស្អាតផូរផង់ហ្នឹងណាញោមណាធ្វើចិត្តខ្លួនឯងឲ្យស្អាតផូរផង់ដើម្បីឆ្ពោះទៅឧទ្ទិសចំពោះនៃញាតិរបស់យើងដែលលោកបានលះពីលោកនេះទៅណាញោមបើហើយអង្គនិតកណានុបទានហ្នឹងគឺមាន3បើសីលវាទានណាំងគឺការឲ្យទានថ្វាយទានប្រគេនទានចំពោះបុគ្គលដែលមានសិលណាញោមណាដូចជាព្រះសង្ឃអង្គសាវកដែលជាសាវកពុទ្ធរបស់ព្រះសម្មាសម្ពុទ្ធណាញោមណាព្រះសង្ឃហ្នឹងបើដែលលោកជាអ្នកមានសិលហើយឬមួយក៏យាយតាដូចញោមឪផុនអីជាដើមញោមអាចារ្យជាដើមណាញោមបើញោមថ្វាយទានចំពោះគាត់ទៅញោមក៏អត់ទិសបានដែរណាញោមបើមិនមែនចាំតទៅប្រសង់រត់ទៅប្រសង់បានដល់ណាញោមអត់ទេបើប្រសក់នឹងក៏ដោយឲ្យតែគាត់កាន់សិលប្រសក់ខ្លះគាត់កាន់សិលបានល្អជាងប្រសង់ផងណាញោមបើប្រសង់ខ្លះទៅមានសេចក្តីលោភលន់ច្រើនឃើញញោមក្តីលោភលន់ច្រើនទៀតអាហ្នឹងធ្ងន់ជាងប្រសក់ទៀតណាញោមបើអញ្ចឹងលោកអាចារ្យខ្លះលោកយាយខ្លះគាត់កាន់សិល8សិល10សិល5អីគាត់កាន់បានល្អណាញោមគាត់កាន់បានល្អចឹងយើងថ្វាយទានចំពោះគាត់ទៅក៏យើងអាចឧទ្ទិសទានហ្នឹងទៅពពួកញាតិយើងបានដែរណាញោមណាបើមិនបាច់ចាំប្រសង់ក៏បានហ្នឹងណាញោមបើហើយដល់ពេលប្រាប់ញាតិញោមចឹងអស់ញាតិញោមលើក្រោយបាច់ទៅប្រសង់អត់អីឆានមកចន្លោះទៅបើតែនេះក៏ប្រាប់ឲ្យដឹងណាញោមណា បើក៏ប្រាប់ឲ្យយល់ថាបើយើងអត់ចង់ទៅវត្តណាញោមយើងគិតថាវាអត់មានពេលវេលាអាចតន់ទៅវត្តចឹងយាយតាអីនៅចិត្តភូមិចិត្តផ្ទះភូមិផងបងមួយហ្នឹងយើងជូនគាត់ទៅណាញោមបើទិសទៀនហ្នឹងបឹបអទិសជូនឈ្មោះកខកខងចឹងទៅណាញោមអាហ្នឹងទៅដល់ហើយបើព្រោះញាតដែលអាចឧទ្ទិសជូនទៅបានហ្នឹងដោយបានជាប់សិលទានភាវនាជាប់ជួនហើយជាពិសេសហ្នឹងគឺចិត្តរបស់ញោមហ្នឹងបានដោះខាត់ចិត្តនឹងស្អាតផរផង់ហើយញោមរលឹកនឹកឃើញទៅដល់ឈ្មោះរបស់ញាតយើងហ្នឹងអាហ្នឹងដល់ហើយណាញោមបើប៉ុន្តែញាតយើងគាត់បានទទួលមិនទទួលអត់ដឹងទេណាបើព្រោះអាហ្នឹងជាការដែលយើងគេហៅថាអត់សេវាណាញោមអត់សេវាអានេះវាមិនមែនមានសេវាផងអត់ផងអត់លីងញោមយើងអត់ដឹងណាញោមបើការឲ្យទិសទៅហ្នឹងយើងអត់ដឹងថាបានមិនបានដល់ទេណាញោមមិនអាចសន្និដ្ឋានបានមិនអាចមានបុគ្គលដែលអះអាងថាឧទ្ទិសទៅប្រកាសថានឹងបានណាញោមជួនកាលសត្វណាញោមបានកើតទៅជាតិរិឆានទៅយើងអត់បានទេណាញោមព្រោះតិរិឆានហើយញោមកើតទៅជាជ្រូកម៉ាមន់ទាគោសេះដំរីអីជាដើមទៅវាមានអាហារជារបស់ខ្លួនហើយឃើញញោមបើអាហារកម្មនោះជារបស់ខ្លួនហើយទៅជាប្រែតអីចឹងទៅអានឹងបានដែរបរតតោបជីវិកៈប្រែតអីហ្នឹងណាញោមដែលប្រែតនៅទៅឋានទៀបលំមអីហ្នឹងដែលយើងអាចឧទ្ទិសទៅក៏ទទួលបានដែរហើយបើញាតហ្នឹងក៏កើតជាទេវតាឋានខ្ពស់ក៏អត់អាចទទួលបានដែរណាញោមបើតែបើកើតត្រឹមភូមិទេវតាអីជាដើមរុក្ខទេវតាអីហ្នឹងអាចនឹងទទួលផលបុណ្យពីយើងដែរណាញោមណាបើអាហ្នឹងអញ្ចឹងមិញទី1មិញនេះគឺសីលវាទានណាំងគឺការឲ្យទានចំពោះបុគ្គលដែលមានសិលណាញោមណាហើយទី2ទាយិកាណាំងឧទ្ទិសសេនៈហើយញាតិញោមជាពុទ្ធបរិស័ទលោកតាលោកយាយទាយុទាយិកាបានធ្វើហើយបានបំពេញហើយនឹងបានឧទ្ទិសហើយណាញោមណានៅឡើយតែពពួកនៃញាតិយើងនឹងចាំបាតាអនុមោទនីណាញោមបើអនុមោទនីទី3ហ្នឹងអត្តណោអនុមោទនេនៈបើគឺការញាតិនឹងឯងគឺចាំបាតាអនុមោទនីបុណ្យកុសលពីកូនពីចៅនឹងឧទ្ទិសទៅឲ្យណាញោមបើហ្នឹងឥឡូវហ្នឹងគាត់ចាំណាញោមដូចជាស្វាមីបោះបងអីចាំដឹងថាថ្ងៃនេះធ្វើអញ្ចឹងណាញោមបើចឹងហើយគេរងចាំបាតាអនុមោទនីពីយើងណាញោមតែបើយើងជាម្ចាស់ដើមទានប្រធាននៃដើមបុណ្យបើមិនដោះខាត់ចិត្តខ្លួនឯងឲ្យស្អាតល្អបរិសុទ្ធផរផង់មិនចាប់យកសិលទានភាវនាដាក់នៅក្នុងបេះដូងទេក៏អត់បានបុណ្យកុសលដែរណាញោមបើវាផេលផាលដូចតែវាអត់អីមួយយ៉ាងណាញោមវាខ្វះខាតណាបើដល់ពេលយើងបំពេញនឹងបានទៅបានពេញល្អណាញោមណាស្ដាប់បានទេញោមអនុមោទនីអីដឹងបរោះអីទេញោមបើអសិលមិញទេសនៅបនភូមិមួយទួលនៅពាំងអាស័យញោមបើទេសបដាទេសពីរឿងការកើតចាស់ឈឺស្លាប់អីផងអញ្ចឹងណាញោមអីទេសហើយចេះតែភ័យដែរបើទេសនៅចិត្តផ្លូវជាតិណាញោមបើខ្លាចអាទេសញ៉េពងទេសអារឿងអត់ទៀងហងខ្លាចតែកង់ឡានអីវាចូលមកងាប់ឯងល្មមអាហ្នឹងអញ្ចឹងណាញោមបើអញ្ចឹងគ្រប់យ៉ាងអត់ទៀងទេណាញោមអញ្ចឹងញាតិញោមស្ដាប់ឲ្យចាំគ្រប់គ្នាថាញាតិញោមទាំងអស់គ្នានឹងគឺអត់ទៀងទេហើយការដែលកើតមកបានកើតជាមនុស្សនេះគឺជាភ័ព្វជាសំណាងចឹងរស់នៅកុំស្អប់កុំខឹងកុំចំណែនឈ្នានេះគ្នាកុំគុំកុំគួនគ្នាណាញោមញោមបើហើយរស់នៅកុំបាច់អួតអាថាខ្លួនឯងខ្លាំងខ្លួនឯងប្រកែខ្លួនឯងអស់ចាថាអត់ទេចុងក្រោយចុងបញ្ចប់ណាញោមបើមិនដុតកប់បើទីបំផុតបើមិនដុតកប់ទីបញ្ចប់បើមិនកប់ដុតអាដែលឃើញទេញោមបើគេអត់ផុតទេណាញោមមានអំនួតប៉ុណ្ណាក៏ដោយអ្នកធ្វើការមានយុះមានស័ក្តិបុណ្យស័ក្តិតនៈធំខ្ពង់ខ្ពស់យ៉ាងណាក៏ដោយរាជសេដ្ឋីកហបតីនិមន្តមន្ត្រីខ្ញុំគេកាជះគេយ៉ាងណាក៏ដោយចុងក្រោយណាញោមនៅតែផ្ទះ2ម៉ែត្រដូចគ្នាគេញោមអាកប់ក្នុងដីហ្នឹងណា2ម៉ែត្រហើយខ្លះទៅនៅក្នុង កោតមកកប៉ុចនៅញោមឆ្អឹងផ្សេងទៀតគេយកទៅបោះចោលនៅឋានទលេនោះអស់ហើយខ្លះទៅយកចោលនៅសមុទ្រណាញោមខ្លះទៅយកចោលនៅវត្តនោះកូននេននោះទៅក្រៀកនោះខ្លាយខ្មោចទៀតកុំគិតថាលោកអត់ខ្លាចខ្មោចទេញោមបើប្រសង់ហើយមានសិលហើយអត់ខ្លាចទេខ្មោចចាំឡើយបើពេលខ្លះដេកបែកញើសទៅតាប់ដែរហ្នឹងតាំងនៅកូននេនណាញោមខ្លាចខ្មោចបួសដបងទៅបាំងស្គលគេឲ្យមើលសពអញបាំងស្គលបដើញ័រជើងទៅតាត់សូត្របដើចង់យំបដើបើយកឯងមើលមុខខ្មោចដល់កណាញោមអញ្ចឹងណាញោមហើយយប់ឡើងសឹងភ័យទៀតអញ្ចឹងកុំគិតថាកុំទីពឹងលោកពេកកុំខ្មោចឡើងរត់រើលោកហើយលោកអីបើលោកខ្លាចខ្មោចដែរណាញោមញោមអនុមោទនីអញ្ចឹងស្ដាប់បានណាញោមណាហើយចឹងរស់នៅក៏មានសេចក្តីប្រមាទណាញោមណាបើអាហ្នឹងបើយើងរស់នៅមានសេចក្តីប្រមាទក៏ពិបាកដែរណាញោមណាបើអាហ្នឹងចឹងហើយយើងរស់នៅក៏មានសេចក្តីប្រមាទឲ្យសោះណាញោមបើប្រមាទគិតថាអញវាសុខភាពនៅល្អទេអាមិនទាន់កាន់សិលទេកម្លាំងអញនៅមាំទេមិនបាច់ទាន់ទៅវត្តទេគេញោមណាកម្លាំងអញនៅមាំមួនទេនៅលេងបៀសិនញោមណាបើកម្លាំងអញនៅចងចាំបានអីយប់មិញចេញ08ឥឡូវចាក់ទុយលេខសិនណាញោមបើចឹងណាញោមអត់ទេចឹងហើយរស់នៅក៏មានសេចក្តីប្រមាទថាយើងនឹងមិនចេះចាស់យើងមិនចេះឈឺយើងមិនចេះស្លាប់ណាញោមបើចេះឈឺចេះស្លាប់ណាញោមធម្មជាតិនឹងវាផ្ដល់ឲ្យយើងអញ្ចឹងប៉ុណ្ណឹងចាស់ណាញោមបើសូមអនុមោទនីចឹងពធទេសនាដែលខ្ញុំបករណាអាត្មាភាពទេសប្រមាណមានប៉ុណ្ណេះសន្មតបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង។